សូមស្វាគមន៍មកដល់ព័ត៌មានអន្តរជាតិដែលកំពុងតែក្តៅនៅក្នុងថ្ងៃនេះហើយវាក៏ជាដំណឹងមួយដែលល្អដូចគ្នានៅព្រឹកថ្ងៃទី15ខែមិថុនាឆ្នាំ2026នេះគឺពិភពលោកបានទទួលដំណឹងដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែលអាចក្លាយទៅជាចំណុចដ៏សំខាន់មួយនៃស្ថានភាពនៅតំបន់មជ្ឈមបូព៌ាក្នុងឆ្នាំនេះសហរដ្ឋអាមេរិកនិងសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បានប្រកាសថាភាគីទាំងពីរបានឈានទៅដល់កិច្ចព្រមព្រៀងបឋមមួយដែលក្រុងនឹងចុះហត្ថលេខាជាផ្លូវការនៅទីក្រុងសេណែលប្រទេសស្វីសនាថ្ងៃទី19ខែមិថុនាខាងមុខនេះហើយប្រទេសកាគីស្ថានដែលបានដើរតួជាអ្នកសម្របសម្រួលសំខាន់នៅក្នុងការចរចាមួយនេះបានអះអាងថាកិច្ចព្រមព្រៀងមួយនេះអាចនឹងឲ្យមានការបញ្ចប់ទាំងស្រុងនៃសង្គ្រាមរវាងអាមេរិកនិងអ៊ីរ៉ង់ហើយបន្ថែមទាំងរួមបញ្ចូលនៅដំណោះស្រាយសម្រាប់ចំនួននៅលីបង់ដែលពាក់ព័ន្ធនឹងក្រុមហេបូឡាផងដែរជាមួយគ្នានេះដែរគឺលោកដូណាល់ត្រាំបានប្រកាសថាច្រកសមុទ្រស្រែតហូមូសនឹងត្រូវបើកដំណើរការឡើងវិញពេញលេញដែលជាដំណឹងបានធ្វើឲ្យទីផ្សារថាមពលពិភពលោកនឹងមានប្រតិកម្មភ្លាមៗដោយតម្លៃប្រេងបានធ្លាក់ចុះជាមធ្យមប្រមាណ 5% ក្នុងរយៈពេលដ៏ខ្លីមួយនេះទោះជាយ៉ាងណាសំណួរដ៏ធំមួយនៅតែមានតើនេះគឺជាការបញ្ចប់សង្គ្រាមពិតប្រាកដមែនឬក៏គ្រាន់តែជាការប្រាក់បណ្ដោះអាសន្នមុនវិបត្តិថ្មីមួយកើតឡើងដើម្បីយល់ពីសារៈសំខាន់នៃដំណឹងមួយនេះយើងត្រូវតែត្រឡប់ទៅមើលដើមហេតុនៃចំនួនដែលបានអូសបន្លាយជាង100ថ្ងៃកន្លងមកនេះក្នុងកំឡុងពេលនោះគឺពិភពលោកបានឃើញនៅការវាយប្រហារទៅវិញទៅមកនៅរវាងកងកម្លាំងរបស់អាមេរិកនិងអ៊ីរ៉ង់ហើយការបាញ់មីស៊ីលការវាយប្រហារដោយដ្រូននិងការប្រឈមមុខគ្នាទៅតាមសមុទ្រនឹងនៅតែបន្តមានក្នុងរយៈពេលមុនចរសមុទ្រស្រែហូមូសនេះដែលជាផ្លូវឆ្លងកាត់ប្រេងប្រមាណ 1/5 នៃពិភពលោកបានក្លាយទៅជាចំណុចក្តៅបំផុតហើយរាល់ពេលដែលមានការគម្រាមបិទច្រកមួយនេះតម្លៃប្រេងនៅទីផ្សារពិភពលោកនឹងបានហក់ឡើងព្រាមៗហើយបង្កឲ្យមានការព្រួយបារម្ភពីអតិផរណានិងការរំខាននៅខ្សែសង្វាក់ផ្គត់ផ្គង់សកលសង្គ្រាមមួយនេះមិនត្រឹមតែប៉ះពាល់ទៅដល់អាមេរិកនោះទេនិងអ៊ីរ៉ង់តែពីភាគីនេះប៉ុន្តែបានធ្វើឲ្យប្រទេសនៅឈូងសមុទ្រពាក់អឺរ៉ុបអាស៊ីនិងទីផ្សារពិភពលោកនឹងទាំងមូលរងនៅផលប៉ះពាល់ផងដែរទៅតាមព័ត៌មានដែលបានបង្ហាញរហូតមកដល់ពេលនេះគឺកិច្ចព្រមព្រៀងបឋមរវាងអាមេរិកនិងអ៊ីរ៉ង់បានមានគោលដៅសំខាន់ជាច្រើនហើយទី1នោះគឺទាក់ទងនឹងការបញ្ឈប់នៅសកម្មភាពយោធារវាងភាគីទាំងពីរហើយទី2គឺការបើកច្រកសមុទ្រស្រែហូមូសឡើងវិញដើម្បីធានាថាការដឹកជញ្ជូនប្រេងនិងទំនិញអន្តរជាតិនោះមានសុវត្ថិភាពហើយទី3ទាក់ទងនឹងការកាត់បន្ថយសកម្មភាពប្រដាប់អាវុធរបស់ក្រុមសម្ព័ន្ធមិត្តនានានៅក្នុងតំបន់ទី4គឺវាទាក់ទងនឹងការបន្តការចរចាលើបញ្ហាធំៗផ្សេងទៀតរួមមានទាំងកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់តែម្ដងហើយការដកឬក៏បន្ធូរនៅទណ្ឌកម្មសេដ្ឋកិច្ចក៏ដូចជាការធានានៅសន្តិសុខរយៈពេលវែងទោះជាយ៉ាងណាគឺការអ្នកវិភាគជាច្រើនបានកត់សម្គាល់ថាភាគច្រើននៃព័ត៌មានទាំងនេះនៅមិនទាន់មានការបញ្ជាក់ឡើងជាផ្លូវការនៅឡើយទេហើយវាទាក់ទងនឹងឯកសារចុងក្រោយនឹងក្លាយទៅជាចំណុចសំខាន់បំផុតនៅថ្ងៃចុះហត្ថលេខាសម្រាប់តួនាទីរបស់ប្រទេសប៉ាគីស្ថានក៏ជាប្រធានបទមួយដែលទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះគឺមន្ត្រីជាន់ខ្ពស់ពីវ៉ាស៊ីនតោននិងតេហ៍រ៉ាង់បានជួបពិភាក្សាគ្នាជាច្រើនហើយលើកទៅទីក្រុងអ៊ីស្លាមាបាតហ្នឹងនិងទីតាំងសម្ងាត់ផ្សេងទៀតហើយប៉ាគីស្ថានក៏បានប្រើប្រាស់នៅទំនាក់ទំនងល្អជាមួយនឹងភាគីទាំងពីរដើម្បីជួយសម្របសម្រួលនិងកាត់បន្ថយនៃការខ្វែងគំនិតគ្នាសម្រាប់អ៊ីស្លាមាបាតនឹងបានសម្រេចថាការកិច្ចព្រមព្រៀងមួយនេះអាចជាជោគជ័យនៃការទូតដ៏ធំបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រថ្មីរបស់ខ្លួនសម្រាប់ចំណុចដែលធ្វើឲ្យទីផ្សារហិរញ្ញវត្ថុមានប្រតិកម្មយ៉ាងលឿននោះគឺការប្រកាសរបស់លោកដូណាល់ត្រាំនឹងអំពីការបើកនៅច្រកសមុទ្រស្រែហូមូសឡើងវិញអស់រយៈពេលជាច្រើនខែការគម្រាមបិទច្រកសមុទ្រមួយនេះបានធ្វើឲ្យក្រុមហ៊ុនដឹកជញ្ជូននិងអ្នកនាំចេញប្រេងនៅជុំវិញពិភពលោកនឹងមានការព្រួយបារម្ភយ៉ាងខ្លាំងហើយនៅពេលដែលព័ត៌មានអំពីកិច្ចព្រមព្រៀងមួយនេះបានចេញផ្សព្វផ្សាយគឺតម្លៃប្រេងដែលជាបារ៉ែលនិង WTI នឹងបានធ្លាក់ចុះប្រមាណ 5% ព្រោះតែវិនិយោគិនជឿថាហានិភ័យនៃការរំខានការគ្រប់គ្រងប្រេងនឹងថយចុះបើសិនបើស្ថានភាពមួយនេះបន្តមានស្ថិរភាពគឺវាអាចជួយកាត់បន្ថយសម្ពាធអតិផរណានៅក្នុងប្រទេសជាច្រើននិងធ្វើឲ្យតម្លៃប្រេងឥន្ធនៈនឹងមាននីតិកាធ្លាក់ចុះផងដែរប៉ុន្តែទោះបីជាមានដំណឹងវិជ្ជមានក៏ដោយក៏នៅមានតែសំណួរជាច្រើនដែលមិនទាន់មានចម្លើយច្បាស់លាស់នោះទេសំណួរនោះគឺទាក់ទងនឹងតើអ៊ីរ៉ង់នឹងយល់ព្រមកម្រិតណាចំពោះកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនហើយតើសហរដ្ឋអាមេរិកនឹងដកនៅទណ្ឌកម្មសេដ្ឋកិច្ចទាំងអស់ឬត្រឹមតែផ្នែកខ្លះនោះទេហើយសូម្បីតែ
តើអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់អាមេរិកនឹងគាំទ្រនៅកិច្ចព្រមព្រៀងនេះដែរឬអត់ហើយសំខាន់ជាងគេនោះគឺតែក្រុមហេប៉ូឡានៅលីបង់និងក្រុមសម្ព័ន្ធមិត្តផ្សេងៗទៀតរបស់អ៊ីរ៉ង់នឹងគោរពតាមការបញ្ឈប់សមត្ថភាពយោធាដែរឬទេដូច្នេះសំណួរទាំងនេះវាអាចក្លាយទៅជាកត្តាកំណត់ជោគជ័យឬក៏ការបរាជ័យនៃកិច្ចព្រមព្រៀងទាំងមូលដូច្នេះអ្នកវិភាគជាច្រើននឹងក៏បានប្រមាណថាពាក្យថាកិច្ចព្រមព្រៀងបឋមនេះវាមានន័យថាភាគីទាំងពីរបានព្រមព្រៀងគ្នាលើគោលការណ៍ទូទៅប៉ុន្តែមិនទាន់មានការបញ្ចប់នៅព័ត៌មានលម្អិតទាំងអស់នៅឡើយទេហើយប្រវត្តិសាស្ត្របានបង្ហាញថាការចរចារបស់អាមេរិកនិងអ៊ីរ៉ង់ជាច្រើនគឺលើកកន្លងមកនេះបានជួបនៅការលំបាកនៅដំណាក់កាលចុងក្រោយដូច្នេះហើយទោះបីជាមានក្តីសង្ឃឹមខ្ពស់ក៏ដោយក៏ហានិភ័យនៅតែបរាជ័យនឹងនៅតែមានដូចគ្នាដូច្នេះសម្រាប់ប្រជាពលរដ្ឋនៅតំបន់មជ្ឈមបូព៌ាដំណឹងនេះបាននាំនៅក្តីសង្ឃឹមថ្មីឲ្យមនុស្សរាប់លាននាក់ដែលរស់នៅក្រោមស្រមោលនៃសង្គ្រាមកំពុងតែរងចាំមើលថាតើថ្ងៃទី19នៃខែមិថុនានេះនឹងក្លាយទៅជាថ្ងៃប្រវត្តិសាស្ត្រដែលបញ្ចប់ចំនួនដ៏គ្រោះថ្នាក់មួយនេះឬគ្រាន់តែជាជំហានមួយនៅក្នុងដំណើរការចរចាដ៏វែងឆ្ងាយដូច្នេះពិភពលោកទាំងមូលកំពុងតែតាមដានយ៉ាងជិតស្និទ្ធព្រោះតែលទ្ធផលនៃកិច្ចព្រមព្រៀងមួយនេះមិនត្រឹមតែអាចផ្លាស់ប្ដូរនៅអនាគតរបស់អាមេរិកនិងអ៊ីរ៉ង់ប៉ុណ្ណោះទេប៉ុន្តែវាអាចកំណត់នៅទិសដៅសន្តិសុខធម្មពលនិងសេដ្ឋកិច្ចសកលសម្រាប់ឆ្នាំថ្មីខាងមុខនេះផងដែរដូច្នេះទាំងអស់នេះគឺជាការសង្ខេបរបស់ខ្ញុំដែលបានពីព័ត៌មាន Reuters និងព័ត៌មាន Washington Post ដូចគ្នាដែលខ្ញុំដកស្រង់យកមកសង្ខេបចែកជូនអ្នកទាំងអស់គ្នាដូច្នេះយើងមានតែរងចាំរហូតដល់ថ្ងៃទី19ថានឹងមានអ្វីអាប់ដេតបន្ថែមសម្រាប់ព័ត៌មានមួយនេះហើយសម្រាប់ថ្មីនេះក៏មានទាក់ទងនឹងព័ត៌មានរបស់ប្រទេសរុស្ស៊ីបានវាយប្រហារទៅលើទីក្រុងខៀវរបស់ប្រទេសអ៊ុយក្រែនផងដែរដូច្នេះខ្ញុំនឹងសង្ខេបព័ត៌មានមួយនេះយ៉ាងលម្អិតដើម្បីចែកជូនអ្នកទាំងអស់គ្នានៅព័ត៌មានវីដេអូបន្តដូច្នេះខ្ញុំក៏សូមសំណូមពរអ្នកទាំងអស់គ្នាជួយចុច like និង subscribe មកកាន់ channel របស់ខ្ញុំផងដើម្បីទទួលបាននូវព័ត៌មានសង្ខេបថ្មីៗនៅតាមហេតុការណ៍ដូច្នេះខ្ញុំសូមអរគុណនិងសូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នា